សហរដ្ឋអាមេរិកព្រះធម្មាលង្ការមុនីចន្ទសុជុនព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះគ្រូចន្ទិកាវត្តប្រាសាទស្រុកកណ្ដាខ្ចាស់បាននិមន្តសម្ដែងព្រះធម៌ទេសនាក្រេពីជាមួយព្រះអង្គគ្រូសារណៈបញ្ញាកងស៊ីនួនព្រះគ្រូសុស្ដាំវត្តស្វាយដង្គមរាជធានីភ្នំពេញក្នុងបុណ្យឈាបនកិច្ចឧបាសិកាសៀនសាលៀន លោកអ្នកសប្បុរសជាទីមេត្រីការពីថ្ងៃព្រហស្បតិ៍ការខែជេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2561សហរដ្ឋអាមេរិកព្រះធម្មាលង្ការមុនីចន្ទសុជុនព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះគ្រូចន្ទិកាវត្តប្រាសាទស្រុកកណ្ដាខ្ចាស់ឃុំបោះស្បូវស្រុកប្រណេប្រះខេត្តបន្ទាយមានជ័យបាននិមន្តសម្ដែងព្រះធម៌ទេសនាក្រេពី ជាមួយព្រះអង្គគ្រូសារណៈបញ្ញាកងស៊ីនួនព្រះគ្រូសុស្ដាំវត្តស្វាយដង្គមរាជធានីភ្នំពេញក្នុងបុណ្យឈាបនកិច្ចឧបាសិកាសៀនសាលៀនគួររំលឹកផងដែរថាព្រះអង្គគ្រូទាំងពីរព្រះអង្គទាំងស្នាក់នៅជាបណ្ដោះអាសន្ននៅវត្តខ្មែរប៉ាឡេឡៃទឹកដីអាមេរិកអភិថ្ងៃទី14ថ្ងៃទី17ខែឧសភាឆ្នាំ2020ដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំៗនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះ មានកន្លែងសម្រាប់ចតរយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិកសាងនៅចំណតរយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការេមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ឡានតម្លៃ20500រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះ យើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពោ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈឧច្ចយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ